បាទជំរាបសួរប្រិមត្តទូសេកជនជាទីមេត្រីតទៅនេះខ្ញុំបាទសូមជូនព័ត៌មានកីឡាពានរង្វាន់ពិភពលោកជនអនាថាគឺជាសហគ្រាសសង្គមពិសេសថ្មីមួយដែលបង្កើតឡើងដើម្បីបញ្ចប់នូវភាពអនាថាដោយប្រើប្រាស់កីឡាករបាល់ទាត់ដើម្បីផ្ដល់កម្លាំងដល់ជនអនាថាទាំងឡាយនៅក្នុងការផ្លាស់ប្ដូរជីវិតរបស់ពួកគេផ្ទាល់ពានរង្វាន់ជនអនាថានេះដំណើរការតាមរយៈបណ្ដាញដៃគូជាង70ប្រទេសដើម្បីគ្រប់គ្រងដល់កម្មវិធីបាល់ទាត់តាមមូលដ្ឋាននៃការអភិវឌ្ឍសហគ្រាសសង្គមមកដល់ពេលនេះវាបានកើនឡើងរហូតដល់64ក្រុមមកពី53ប្រទេសដោយក្នុងនោះមានស្ត្រី16ក្រុមការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោក Homeless World Cup 2016ដែលធ្វើឡើងនៅទីក្រុង Glasgow ប្រទេស Scotland ខែកក្កដាឆ្នាំ2016សម្រាប់ជនអនាថានារដូវនេះដែលខាងកម្ពុជាក៏បានត្រៀមបញ្ជូនកីឡាករទៅប្រកួតរួចរាល់អស់ហើយដែរដោយកីឡាករទាំង5នាក់តំណាងឲ្យកម្ពុជាចូលរួមប្រកួតនោះមានការជ្រុំជ្រែងទាំងស្រុងពីសំណាក់ក្រុមហ៊ុនទូរស័ព្ទ Smart ហើយក្រុមដែលទៅនោះមានឈ្មោះថាក្រុម Smart កម្ពុជាចំពោះរូបមន្តការប្រកួតវិញត្រូវបានផ្អែកទៅលើច្បាប់របស់ FIFA ប៉ុន្តែត្រូវបានលេងលើទីលានតូចជាងទីលានធម្មតាដែលមានទំហំជិតស្មើនឹងទំហំទីលានបាល់ទាត់ Futsal ការប្រកួតមានរយៈពេល14នាទីដោយមួយតង់មាន7នាទីអាចសម្រាប់បាន1នាទីក្រុមនីមួយៗដែលចុះឈ្មោះប្រកួតអាចដាក់កីឡាករច្រើនបំផុត8នាក់ហើយការប្រកួតមានកីឡាករក្នុងទីលាន4នាក់4នាក់ទៀតនៅក្រៅទីលានអាចផ្លាស់ប្ដូរបានតាមចិត្តសូមបញ្ជាក់ផងដែរថាពានរង្វាន់ពិភពលោកជនអនាថាធ្លាប់ត្រូវបានប្រារព្ធធ្វើឡើងនៅក្នុងប្រទេសជាច្រើនដូចជានៅក្នុងឆ្នាំ2003 Gras Autriche 2003 Gothenburg ស៊ុយអែត2004 Edinburgh Scotland 2005 Copenhagen Denmark 2006 Cape Town អាហ្វ្រិកខាងត្បូង2007 Melbourne អូស្ត្រាលី2008 Milan អ៊ីតាលី2009 Rio de Janeiro ប្រេស៊ីល2010 Paris នៅបារាំង2011 Mexico City នៅប្រទេសមេក្សិក2012 Poznan ប៉ូឡូញនៅឆ្នាំ2013 Santiago Chile 2014 Amsterdam ហូឡុង2015ហើយលើកទី14នៅក្នុងឆ្នាំ2016នេះគឺធ្វើឡើងនៅក្នុងទីក្រុង Glasgow ប្រទេស Scotland ហើយនេះក៏ជាលើកទី14ហើយដែលនឹងចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី16កក្កដាឆ្នាំ2016ដោយពានរង្វាន់ខាងលើរដូវកាលនេះគឺកម្ពុជាបានទៅចូលរួមដោយសម្រាប់ពានរង្វាន់ខាងលើ14រដូវកាលនេះកម្ពុជាធ្លាប់បានទៅចូលរួម9ដងរួចមកហើយដោយរដូវកាលមុនមានក្រុមចូលរួមចំនួន40ក្រុមកម្ពុជាទទួលបានលេខ36ខណៈដែលឆ្នាំនេះលោកចៅវិបុលអ្នកនាំក្រុមកីឡាករទៅប្រកួតសង្ឃឹមថានឹងអាចទទួលបានលទ្ធផលល្អជាងឆ្នាំមុនព័ត៌មានកីឡានៅពេលក៏ដល់ទីបញ្ចប់ផងដែរសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា